Lips so. Bump on chin room chichiti corrupt, tiny kitchen high pot, the pramroid, like kai patamasan, chanamome, sapasa, potasakara, peepon, pramroy has a pramboon, train and tiny tea, the pram, kai kakada, krisakarai, peepon, the pram. No penny summer chin, bump on chin room chin, tam down to snap, pour a miss on cap, the mean chip on top and top, though, totai. អនុប្រធានគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានទីមួយនៃរដ្ឋសភាលោកកឹមសុខាបានបញ្ជាក់ថាបរតកម្ពុជាមិនគួរពឹងពាក់តែលើថ្នាក់ដឹកនាំធំៗដូចជាលោកសំរាំងស៊ីលោកកឹមសុខានិងលោកហ៊ុនសែននោះទេគឺបរតខ្មែរត្រូវរួបរួមគ្នាដើម្បីការពារទឹកដីប្រទេសជាតិយើងលោកកឹមសុខាថ្លែងបែបនេះនៅក្នុងពិធីជួបសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋនៅប្រទេសបារាំងកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2015កន្លងទៅថ្មីៗនេះ លោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានអំពាវនាវថាលោកសូមឲ្យបងប្អូនចូលរួមទាំងអស់គ្នាកុំគិតថានរណាពូកែជាងនរណាហើយនរណាគ្រាន់បើជាងនរណាអីតតែខ្មែរយើងពូកែទាំងអស់គ្នាទើបអាចសង្គ្រោះជាតិបានសប្តាហ៍ថ្ងៃនេះអ្នកដែលយើងត្រូវកោតសរសើរនិងលើកទឹកចិត្តបន្តទៀតដើម្បីសង្គ្រោះជាតិយើងនោះគឺយុវជន คือกระเพาะครูนยืดครูนยืดทำไมต่อเนื่องทำไมให้ที่ประชาชนเพาะกระเพาะเนี่ยอยู่ใบใหม่เนี่ยดักหนอนมาตามทุสนาบอกยังเชื่อมจีกงเนี่ยจนระบาดบรรดาเนียนปุ้ยปงเชี่ยเนี่ยดักหนอนเนี่ยอยู่ใบเพราะช่องชีจะไปจุดตรอมันบางบางช่องสักจะมาโจกระลงอยู่ใบกินพวกช่องเคยเนี่ยอยู่ใบยืนนะฮะที่กับพบ นอกมาสกิลรุ่งเรืองยืมเสื้อทางไหนหน้าเก้าบางยืมเป็นจอบบ้านแม่ดักนอนแต่จอดด้านแต่ด้านแต่ด้านเรื่องเมียนมากับลูกค้าเมียนแต่ด้านแต่ให้โน้ตเรื่องแต่ด้านแต่เรื่องเมียนไงนะเนี่ยในยืมนอนเรียนเกิดจากอะไรเขาเคยสถานเดียวนอกประเทศกัมพูชายืมเงินกับเราโรจน์ปัจจุบันที่บ้านอยู่แต่ที่สักที่สักกำลังยุ่งจน บางสัปดาห์จะครอบโชว์ยุ่งจนจังหวะมีการปรับโดยจึงให้กำลังและคณะตั้งสองตัวชี้บางปีกว่าแต่ไปเนี่ยเหมือนแม้แต่ซาซองแดนซีกำจัดการอะไรโดยซาดกำลังมีเชื้อรัสสดซาได้เงียบแล้วแต่ยุ่งปีไปหากรุณาประเทศเจริญกว่าชาวประชาไทยยืนดาวโหรจือตัวไอนี่คือเครื่องกระไรนะตัวการเนี่ยตัวไออ่ะตัวไอได้ให้เดินนอนบนศพเล็กแต่ จิตแต่ปัจจัยปัจจัยเรื่องดังนั้นอ่ะข้องก็ตัวตะทาหล่ออ่ะเท่าก็โดนท่าหล่ออ่ะตอนนั้นเนี่ยดังนั้นแต่สัญญาดังนั้นเป็นเนี่ยดังนั้นทางข้อคือข้อนอนนั้นอ่ะนั่นแหละไม่บอกว่าคือสั่งบอกว่าได้ก่อนฉลาดก่อนดังนั้นก่อนแม่นใจเบาเค้อ่ะนั่นแหละได้ยืมใจหนุ่มตัวไอ้เชื่อว่าจอมครูจอมก่อจอมติดดาวตัวไอ้ยืมจอมต่อเนี่ยไม่ต่อเนี่ยจิตตัวต่อเนี่ยมันแม่นนะนะเนี่ยก่อนบ้าจริงนะปีติการนั้นยืมเอาแต่ไล่ แต่เรื่องไม่ดักน้องไปจู่จู่นั่งให้แต่ออกเชียร์บ้านนั่นแหละจะตกตอนนั้นสมาชิกนักสตรีมาโหมาโหมเดินเลยนะคิดบอกชาวร้อยกูร์กาแม่บอกชาวร้อยหนึ่งเนี่ยดักน้องเนี่ยดักน้องนั่งกางกูร์กาเพื่อกี่บ่อยไหนไอ้ล่ะอ้อมีบุญบ่ไม่กระไรแต่ไอ้เขาแหลกเดินใครยืนนี่เขาตอบดองโน่นนั่นก่อนเนี่ยดักน้องก่อนปากกาไอ้กูก่อนนี่แหละไปก่อนเจ๊ที่นี่เจ๊ที่ก่อน เธอเรื่องสัตว์ไปเที่ยวดังกับอาคาอาดังมาคาต่ออ่อนดีเนี่ยบางคาเชื่อชมส่งผมอ่อยเกิดเหลืองบอกกูรู้นะพี่เกิดผีเหลืองกูรู้กันกูรู้กันนักบันยืนตัดสายไปหาสักทีทำไมยืนเหมือนกรอเต้ทนเทียนทอมเจียนปนกรอเนี่ยดักนอนแต่ยืนกูรู้กูรู้กัน บ่ข้าเนี่ยดักนอนแต่กรุบกรุบกันนี่จะปัญหาไงที่ข้าจะไงเขยข้าจะไงเขยที่ข้าจะให้เราไปเชื่อเพราะนั่งกอดเนี่ยท้องกอดใจกอดชราก็ตอนนั่งไปกอดได้ก็มาต้องจับมือกอดเนี่ยอาจจับมือเราอ่อนดีนี่จะปัญหาจะให้ชมมันอายเราเสียจับมือเดี๋ยวเดี๋ยวชมสมัยบางคนต้องจูบต่อเนี่ย กองกึศขนาดนั้นปะไกลจริงหรือไม่นานาก่อนบ้าจริงนะตอนถึงออกเรียนก่อนบ้าจากออกเรียนเติมยืมซองครูเกียรติจริงบ้างบอกเพิ่งเลือกซองแดงสีกำศรัทธาหรือบงไซปีไปเนี่ยนั่นหักปวดนั่นก่อนบ้ายืมกันดีย่า
cho những thơ ở dưới đó mình quan bài đó nè. Anh ấy chỉ vay vui để chồng mới thử. Sau ngày mẹ để quan bài hay để dưới đó mình tập cao sẽ sáng hay tập lướt tất cả các tòa viên đã bay xong cuộc chiến đã bay chủ chiến thì cứ chụp một trời các bạn. Thôi kết đi dụ chân một đời. Bờ kết dụ chân trắng thì con rồi chân trắng chiến thì bạn gì រយៈពេល1ឆ្នាំហើយនៃហេតុការណ៍ផ្ទុះអំពើហិង្សានៅក្បែរទីលានប្រជាធិបតេយ្យលោកអ្នកនាងជាទីមេត្រីសកម្មជនគណៈបក្សសង្គ្រោះជាតិដែលជាប់បណ្ដឹងនៅតុលាការកម្ពុជាចំនួន11នាក់នាប្រាក់ថ្ងៃពុធម្សិលមិញនេះបានរំលឹកឡើងវិញនៅហេតុការណ៍អំពើហិង្សាមួយដែលកើតឡើងនៅស្ពាននាគជិតទីលានប្រជាធិបតេយ្យរាជធានីភ្នំពេញក្នុងពេលតវ៉ាទាមទារសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋខ្មែរកាលពី1ឆ្នាំមុនសកម្មជននៅអ្នកដំណើររាជគណៈបក្សសង្គ្រោះជាតិដែលធ្លាប់ជាប់ឃុំនៅពន្ធនាគារព្រៃសរដែលត្រូវបានតុលាការកោះហៅជាបន្តបន្ទាប់នោះរួមមានលោកស្រីមួសុខហួរលោកឡុងរីលោកកែភិរមលោកហូវ៉ាន់លោកណុតរំដួលលោកម៉ែនសថាវរិនលោកមីសវណ្ណរាលោកសានកំហេងលោកនាងសុខុនលោកខិនជំរឿនលោកទេពណារិនលោកអឿណារិទ្ធលោកសុំពុទ្ធីនិងលោកកែឃីមសូមរំលឹកថាកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2015មានអំពើហិង្សាមួយបានកើតឡើងនៅស្ពាននាគជាទីលានប្រជាធិបតេយ្យរាជធានីភ្នំពេញដែលបង្កឡើងដោយក្រុមសន្តិសុខក្រៅក្របខ័ណ្ឌរបស់សាលារាជធានីភ្នំពេញមកលើសកម្មជនយុវជននិងប្រជាពលរដ្ឋដែលគាំទ្រគណៈបក្សសង្គ្រោះជាតិក្នុងអំឡុងការតវ៉ាទាមទារសិទ្ធិសេរីភាពនិងទាមទារឲ្យបើកទីលានប្រជាធិបតេយ្យឡើងវិញក្នុងហេតុការណ៍នោះបានធ្វើឲ្យសន្តិសុខក្រៅក្របខ័ណ្ឌនោះជាច្រើនអ្នកបានរងរបួសនិងមានការកោះហៅនិងចាប់ឃុំឃាំងជាបន្តបន្ទាប់នៅអ្នកតំណាងរាស្ត្រនិងសកម្មជនគណៈបក្សសង្គ្រោះជាតិក្រុមតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិប្រតិកម្មចំពោះប្រធានរដ្ឋសភាលោកហេងសំរិនងារមកឯព័ត៌មានព្រមដែរពីគេហទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថាលោកហេងសំរិនដែលមិនព្រមបញ្ជូនសំណើសុំឲ្យរដ្ឋាភិបាលផ្អាកការបោះបង្គោលព្រំដែនជាមួយនឹងវៀតណាមជាបណ្ដោះអាសន្នសិនរងចាំភាគីទាំងពីរដោះស្រាយបញ្ហានេះឲ្យបានសមស្របជាមុនសិនអ្នកដំណើររៀននិងសង្គមស៊ីវិលបង្ហាញថាការដែលរដ្ឋសភាមិនបញ្ជូនបន្តបែបនេះគឺខុសនឹងរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាដំណើររៀនមណ្ឌលសៀមរាបលោកអ៊ំសំអានមកពីគណៈបក្សសង្គ្រោះជាតិកំពុងសិក្សាលើទិដ្ឋភាពច្បាប់និងពិភាក្សាជាមួយអ្នកដំណើររៀនដទៃទៀតដើម្បីប្តឹងប្រធានរដ្ឋសភាលោកហេងសំរិនទៅក្រមប្រឹក្សាធម្មនុញ្ញបណ្ដឹងនោះនឹងស្នើសុំឲ្យបដិសេធចំពោះសេចក្តីសម្រេចចិត្តរបស់ប្រធានរដ្ឋសភាដែលមិនផ្ញើសំណើរបស់ក្រមដំណើររៀនទៅជូនលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងបកស្រាយមាត្រា96នៃរដ្ឋធម្មនុញ្ញដែលចែងពីសិទ្ធិរបស់អ្នកដំណើររៀនក្នុងការដាក់សំណួរទៅរដ្ឋាភិបាលកាលពីថ្ងៃទី6ខែកក្កដាកន្លងទៅដំណើររាជជាង10រូបមកពីគណៈបក្សសង្គ្រោះជាតិបានសរសេរលិខិតរួមគ្នាទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្នើសុំរដ្ឋាភិបាលឲ្យផ្អាកការបោះបង្គោលព្រំដែនជាមួយនឹងប្រទេសវៀតណាមបណ្ដោះអាសន្នរហូតដល់ក្រោយការបោះឆ្នោតជាតិឆ្នាំ2018គេហទំព័រអសិសរ័យដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈដំណើររាជមណ្ឌលសៀមរាបលោកអ៊ំសំអាមានប្រសាសន៍នៅថ្ងៃទី14កក្កដាថាសេចក្តីសម្រេចបែបនេះរបស់ប្រធានរដ្ឋសភាគឺរំលោភលើសិទ្ធិដំណើររាជរំលោភទៅលើមាត្រា96នៃរដ្ឋធម្មនុញ្ញនិងខុសទៅនឹងបទបញ្ជាផ្ទៃក្នុងព្រមទាំងនីតិវិធីរដ្ឋបាលនៃរដ្ឋសភាផងដែរចំណែកមន្ត្រីជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតវិញមានប្រសាសន៍ថាដំណើររាជជាតំណាងឲ្យប្រជាពលរដ្ឋដែលត្រូវទទួលយកនៅទស្សនៈយោបល់ឬក៏ការស្នើសុំណាមួយទៅរដ្ឋាភិបាលតាមរយៈប្រធានសភាគឺជាផលប្រយោជន៍រួមសម្រាប់ប្រទេសជាតិទាំងមូលគូណាស់ប្រធានសភាបញ្ជូនលិខិតនេះទៅរដ្ឋាភិបាលដើម្បីឲ្យគិតគូរពិចារណាទៅលើសំណើទាំងនោះលោកអំសំអាតបន្តថានេះគឺជាកាតព្វកិច្ចទូនីតិរបស់អ្នកដំណើររាជកាលណាគាត់មើលឃើញពីបញ្ហាហើយស្នើទៅរដ្ឋាភិបាលហើយមិនត្រូវបានប្រធានរដ្ឋសភាបញ្ជូនទេធ្វើឲ្យពលរដ្ឋដែលពួកគាត់ចង់បញ្ចេញនូវគំនិតឬស្នើសុំអ្វីមួយតាមរយៈដំណើររាជនោះគឺពួកគាត់ត្រូវបាត់បង់សិទ្ធិហើយក្រុមដំណើររាជបកប្រឆាំងបានផ្ញើលិខិតទៅរដ្ឋាភិបាលតាមរយៈប្រធានរដ្ឋសភាឲ្យផ្អាកការបោះបង្គោលព្រំដែនជាមួយនឹងវៀតណាមជាបណ្ដោះអាសន្ននេះគឺនៅបន្ទាប់ពីមានការរំលោភពីភាគីវៀតណាមជាបន្តបន្ទាប់នៅខេត្តរតនគិរីខេត្តស្វាយរៀងនិងខេត្តត្បូងឃ្មុំជាដើមអភិបាលខេត្តស្វាយរៀងទទូចឲ្យលោកវ៉ាកំហុងបង្ហាញភាពច្បាស់លាស់អំពីព្រំដែនលោកអ្នកនាងជាទីមេត្រីព័ត៌មានមួយទៀតពីគេហទំព័រអាស៊ីសេរីបានលើកឡើងឲ្យដឹងតាមរយៈអភិបាលខេត្តស្វាយរៀងដែលជាខេត្តជាប់ព្រំដែនវៀតណាមអះអាងថាគិតមកដល់ពេលនេះគណៈកម្មាធិការព្រំដែនកម្ពុជានៅពុំទាន់មានភាពច្បាស់លាស់រឿងការគ្រប់គ្រងខ្សែបន្ទាត់ព្រំដែនជាមួយវៀតណាមនៅឡើយទេ
លោកទីមទីឲ្យប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាបង្ហាញចំណុចដែលត្រូវគ្រប់គ្រងឬទីតាំងដែលដោះដូរគ្នានោះឲ្យបានត្រឹមត្រូវដើម្បីជៀសវាងបញ្ហាកើតឡើងតទៅទៀតក្រោយពីការស្នើសុំកិច្ចអន្តរាគមន៍ពាក់ព័ន្ធរឿងព្រំដែនរបស់អភិបាលខេត្តស្វាយរៀងលោកវ៉ាកំហុងប្រតិកម្មវិញភ្លាមៗដោយចាត់ទុកថាអភិបាលខេត្តស្វាយរៀងលោកជាងអំមិនដែលបានបំពេញតួនាទីក្នុងនាមជាសេនាធិការរបស់រដ្ឋាភិបាលម្ដងទេអំពីព្រំដែននេះនេះជាលើកទី1ហើយដែលមន្ត្រីអនុវត្តគោលនយោបាយក្នុងក្របខ័ណ្ឌរដ្ឋាភិបាលតែមួយខ្វែងគំនិតគ្នាដែលម្ខាងបានស្ដីបន្ទោសនិងទម្លាក់ការទទួលខុសត្រូវរៀងខ្លួនលើការគ្រប់គ្រងខ្សែបន្ទាត់ព្រំដែនគេហទំព័រអសិសរ័យដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈអភិបាលខេត្តស្វាយរៀងអះអាងថាការកំណត់បោះបង្គោលព្រំដែនជាពិសេសជាមួយនឹងវៀតណាមនេះគឺនៅតែមានភាពស្មុគស្មាញមិនដឹងថាតើកម្ពុជាជំនាញដីនៅត្រង់ណាហើយត្រង់ណាដែលកម្ពុជាត្រូវបាត់បង់ទៅវៀតណាមនោះទេអំពីការកំណត់ខណ្ឌសីមាព្រំដែននេះការតឹងសរសៃកដាក់គ្នាជំវិញភាពមិនប្រកបនិយមរឿងព្រំដែននេះធ្វើឡើងក្នុងពេលដែលក្រសួងមហាផ្ទៃធ្វើបច្ចុប្បន្នភាពនឹងការផ្សព្វផ្សាយពីព្រំដែនកាលពីព្រឹកថ្ងៃទី14ខែកក្កដានៅទីស្តីការក្រសួងមហាផ្ទៃអភិបាលខេត្តស្វាយរៀងបានទាមទារឲ្យលោកវ៉ាកំហុងបង្ហាញឲ្យបានច្បាស់លាស់លើការគ្រប់គ្រងជាក់ស្ដែងនៃខ្សែបន្ទាត់ផែនទីជាមួយនឹងវៀតណាមលោកជាងអំចាត់ទុកថាការកំណត់ខ្សែខណ្ឌសីមានេះហាក់មានមន្ទិលសង្ស័យនិងមិនដឹងថាតើត្រង់ណាទេដែលកម្ពុជាថាចំណេញដីពីវៀតណាមហើយចំណេញដែលវៀតណាមត្រូវខាត់បង់មកកម្ពុជាវិញលោកបន្តថាសូមឲ្យគណៈកម្មការចម្រោះព្រំដែនយើងនេះពន្យល់ប្រាប់ខាត់ឲ្យច្បាស់ថាកន្លែងណាដែលត្រូវបានដីខាត់កន្លែងណាដែលចូលមកដីយើងបាត់ប៉ុន្មានយើងបានគេស្រែកកន្លែងយើងបាត់គេស្ងាត់អញ្ចឹងធ្វើឲ្យប្រជាជនមានការលំបាកនិងយល់ច្រឡំកន្លែងនឹងហើយយើងបាត់ប៉ុន្មាននៅកន្លែងណាព្រោះបបបង្កលវាមានបាននិងវាបាត់ពាក់ព័ន្ធទៅនឹងវិវាទព្រំដែននេះប្រជាពលរដ្ឋមួយក្រុមដឹកនាំដោយដំណារាគណៈបកសង្គ្រោះជាតិត្រូវបានវៀតណាមប្រើប្រាស់ហិង្សាបណ្តាលឲ្យមានរបួសទាំងសងខាងលើទឹកដីខ្មែរកាលពីថ្ងៃទី28ខែមិថុនាមូលហេតុដែលនាំឲ្យប៉ះទង្គិចគ្នានេះកើតឡើងខណៈពលរដ្ឋកម្ពុជាព្យាយាមចុះពិនិត្យព្រំដែនដែលសង្ស័យថាវៀតណាមបានរំកិលចូលក្នុងទឹកដីកម្ពុជាតុលាការកម្ពុជាលំដាប់ពេលស្ដារកិត្តិយសរបស់ខ្លួនឡើងវិញហើយបើយោងតាមបទវិភាគនៃគេហទំព័រថ្មីៗបានចុះផ្សាយដឹងថាកន្លងមកតុលាការកម្ពុជាត្រូវបានរងការចោទប្រកាន់ពីមហាជនសង្គមស៊ីវិលនិងអ្នកនយោបាយមួយចំនួនថាមិនឯករាជ្យពីព្រោះតែការកាត់ក្តីលំអៀងទៅរកសាច់ញាតិអ្នកមានទ្រព្យអ្នកមានតំណែងធំនិងសមាជិកនៃបកកាន់អំណាចការចោទប្រកាន់នេះមានទាំងកម្រិតជាតិនិងអន្តរជាតិបើពិនិត្យជារួមលើគោលនយោបាយនិងចំណាត់ការរបស់រដ្ឋាភិបាលដែលបានធ្វើកន្លងមកដូចជាការចាត់វិធានការផ្លូវច្បាប់លើមន្ត្រីតុលាការមួយចំនួនដែលប្រព្រឹត្តខុសច្បាប់បានធ្វើមកភាពលើសាលក្រមមួយចំនួនពាក់ព័ន្ធទៅនឹងវិវាទដីធ្លីនិងការធ្វើកំណែទម្រង់លើប្រព័ន្ធយុតិធម៌និងតុលាការជាដើមយើងអាចសន្និដ្ឋានបានថាបកកាន់អំណាចបានទទួលស្គាល់ថាប្រព័ន្ធតុលាការរបស់ខ្លួនមិនទាន់មានភាពល្អប្រសើរនៅឡើយបទវិភាគនៃគេហទំព័រថ្មីៗដដែលនេះបានបញ្ជាក់ឲ្យដឹងទៀតថាប៉ិតណាស់ពីមួយអាណត្តិទៅមួយអាណត្តិបកកាន់អំណាចបានខិតខំកែលម្អការដឹកនាំនិងការគ្រប់គ្រងរបស់ខ្លួនដើម្បីកាត់បន្ថយការរីកគុណក៏ដូចជាដើម្បីទាញយកការជឿទុកចិត្តនិងការគ្រប់គ្រងពីសហគមន៍ជាតិនិងអន្តរជាតិប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយក៏យើងបានមើលឃើញថារដ្ឋាភិបាលបានធ្វើតែលើបបោមាត់និងលើបទកថាគតិយុត្តប៉ុណ្ណោះហើយសូម្បីតែបទកថាគតិយុត្តនេះទៀតសោតក៏នៅមានការរីកគុណថាមិនទាន់ល្អប្រសើរដែរដោយគេពិនិត្យឃើញថាក្រុមសារច្បាប់ពាក់ព័ន្ធទៅនឹងកំណែទម្រង់ប្រព័ន្ធយុតិធននឹងតុលាការពុំបានកំណត់ទោសទណ្ឌធ្ងន់សមស្របទៅលើមន្ត្រីតុលាការនិងមន្ត្រីអនុវត្តច្បាប់ដែលបានប្រព្រឹត្តខុសឆ្គងក្នុងវិជ្ជាជីវៈរបស់ខ្លួនឡើយលើពីនេះទៅទៀតក្នុងការអនុវត្តច្បាប់និងចំណាត់ការរបស់មន្ត្រីតុលាការនិងអាជ្ញាធរពាក់ព័ន្ធក៏មិនទាន់បានល្អដែរជាក់ស្ដែងអាជ្ញាធរមន្ត្រីជាន់ខ្ពស់និងអ្នកមានមួយចំនួនដែលបានប្រព្រឹត្តខុសច្បាប់នេះពេលកន្លងមកក៏មិនត្រូវបានទទួលការផ្ដន់ទោសសមស្របតាមកំហុសដែលពួកគេបានប្រព្រឹត្តដែរពួកគេគ្រាន់តែត្រូវបានផ្លាស់ប្ដូរពីកន្លែងមួយទៅកន្លែងមួយឬគ្រាន់តែបានឆ្លងកាត់នីតិវិធីច្បាប់ជាការបង្ក្រប់កិច្ចប៉ុណ្ណោះចំណែកឯប្រសិទ្ធភាពការងាររបស់មន្ត្រីពាក់ព័ន្ធនិងមន្ត្រីតុលាការកន្លងមកវិញក៏មិនទាន់ទទួលបានការជឿទុកចិត្តនិងក្តីសង្ឃឹមពីមហាជនដែរដូចជាករណីឃាតកម្មនិងការបាញ់បោះលើតារាភាពយន្តនិងតារាចម្រៀងរួមមានអ្នកនាងពិសិដ្ឋពីលីកាកញ្ញាទូចសនិចកញ្ញាពៅបញ្ញាពេជ្រឃាតកម្មលោកប្រធានសហជីពលោកជាវិជានិងសកម្មជនសហជីពមួយចំនួនទៀត
nâng khi tự cám lời nẹ to và xông đồng lăng prạc khai nơi đồng bằng plâu vên sẽ nếp bếp cần lòng mốc lạ nâng lạ. Có anh nhà thó, mình toàn bàn vệnh mộng rô khơi nằm bầy dục bộ kê mộc đoàn tiệt tốt tam cho bạp đại. Mình tay bần nó, xông bấy tại cả rần này cả bánh bóc chạy sài rồi bỏ lộ chụp mình đất ở tây tạng áp hị bà này cả nạc áp hị bà cổng bảo vất. Đại tù là cả bàn cắt tốt cầm bằng mộng rụi hai nút còn mình trời bàn kê chạp bằng khóm ở mộng tốt tốt đại. Cho rừng ra rồi bỏ lộ ốc nhà thông xa rát bẹp bọn tình nâng khi tự cảm lờ lộ ốc nhà ân mình chứ. Nâng rừng ra rồi bỏ ốc nhà sụp bốn đại pra ông bơ hăng xa lơ cả nhà xa xa. Ta tôi là cả Campuchia, nâng cắt tàu chàng nà đáy, đọc bởi ở xóm tình nâng cùng hót đại bộ kệ bà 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 phóng. Nâng ở xóm tình nâng cô nhiều bái cùng là tùm đồng si chung rơi rồi bỏ rô tháp hì bà phóng. Phật sân ba anh nhà thôn nâng tôi là cả chấp vị thiên cá đôi ta cả rần này môn môn đại bàn riêng rộp khẳng lời nụ, nẹ miến, nẹ thống nâng chút là mượt đầu tế tiết, nơi ta bằng to mình khai chụp bắp, mẫn cờ rụp anh nhà thô, hai bởi chi chôn kê kết, nâng nẹ tôi tác, nơi ta bằng to rộng cừu nâng tôi tùa phiếp ai dư tế thọ. Tì bông phót, xa hạ công chết nâng ổn trả chết, nơi ta bắt bóng chung nơi lộp rộp bọn dư tế thọ rộp bọn Campuchia, đại cả ta ní, ai nộm ở tôi là cả rô tháp hị bác có đôi chiếc bạc cạn ông nách, nơi ta bắn tỏ bắt bóng cả chi tục chất, cả ở đồng lấy, nơi cả công trò bí mà hạ chuẩn. Hãy ní, bác tôi là cả rô tháp hị bác có đôi chiếc bạc cạn ông nách trong sát mục mốt, kê chmua, kê tử dụ nông bởi chiếc bởi dịp hiệu rộp bọc luôn đồng bây tụ bàn mục vinh nơi cả chi tục chất, cả cổ rộp cả ở đồng lấy, nơi cả công trò bí mà hạ chuẩn, sự thả bàn tăng ní. Trời tay băng bài xoay rộng chập khuôn cho lùm mơ mộc đoàn tiệt tốt tự tàn vì tệ vị thị chụp bắp đó dứt tệ thỏa. Chiếc bì xe, rốt tháp hị bá rưu bạc càng âm nát, trời tay hiện cắt sạch xa ối rưu mừng trời khơi khôi rồi bọc khuôn chính, nên trời tay băng chốc cả mặt đời ở nẹ miến nên nẹ thông khơi khôi mùi chùm nuốt, thuộc bạp nẹ tội nên nẹ cỏ, rưu thuộc ở vay vay tam tùm nương chất đòi mừng khai chụp bắp nâng mừng cổ rộp cỏm xa là thỏa. Bà mình được nói thế, tôi là càng nâng rốt tháp hị bá mình ai đà mục mò rồi bọc khuôn bàn lối, ai bạc cắt âm nát vĩnh. Có khu miễn ọc càng nâng tự tụ bằng xâm lên công trọng tràn đáy, khu nông cạp bọc chân nọ chơi rớt cổng bọc xa khủng sân cắt, nâng cạp bọc chân nọ chơi rớt đồng nàng riêng nia bếc hàng mục. Lâu nè nín chỉ tìm mê trái, bỏ ra mình chết đã chùm rịp chút đòi nín khiêm rốt mà dàn nơi bê ní xông bằng chọc trăm tay bồn nè. Chỉ bằng tỏ tự tiên ní, xông tạm đàn tù xin à bỏ ra mình ổn trả chết. Nè tốt nè dụ bài mà lê dí vì bỏ hai nè dụ Nghĩa một ai bỏ ra miền ổn trả chết mùi tiết bị kê hạ tầm bò xâm lý nếp rửa chế thập tay VOD bàn chốc xa ở đằng tháng. Luộc anh và Ibrahim ở Tây Tạp bởi thiên cả nạp bạc bỏ trắng đã bắt chấp bắn cổng bụng khung khuôn nơi kháu bọt cháu xẹp xoắn tư vẹt cho mùi mật bỏ đôi khía. Bàn tìm tí ai bởi chế chôn mà lê dí, trời cho rung phạp đồ đò tù lùm tù lý mùi. Đồng bếch phở ai bỏ tế miền áp hiệp bà là cạnh lõ nâng ca cực rộng mùi đòi đầm lạp hiệp. Cả tiêm tiền rồi bỏ luộc anh và Ibrahim thừa lạc một tòa pin dựa rộng một trời nà chìm ra giác, công phong sát nơi kram ca sớp ổng kết cả đời này sáng sai tháng. Lúc bộ bật ổng bộ bộ rồi lùi nơi tật bạc chất phạm pi rồi liền đô lát, đại cả đời này nít nôm ai rọt anh nhá, chênh đầy ca sớp ổng kết mùi nịt thị rọt mùi âm đi bí, thà chín nẹ lùi tế bạc lùi lẹ châu tới khnông kè nẹ này rồi bỏ luộc nà chìm. Tại bài bình nít đấy, luộc nịt dựa rộng một trời nà chìm và đầy sát chung phu ca chấp rõ cắn và chăng rủ lục. Lúc anh và Ibrahim trở bắt cổng sức mạnh nữ nâng nhận nửa bài mà lê dí đã không trở rụng lúc, bàn hai lúc thả chính nhận tốt nửa bài. Kế hạ tâm bóng xâm lý nơi bởi chế thập bà tay VOD đỡ đài ní, bàn lực lá ngọt đấng tạm rời dạ lúc anh và. Bàn bình chánh sẽ kết đầy thả lãnh ca rộng bỏ lúc vì bốn thân nhiên kia nơi thích ngay ổng kia ní. Sẽ kết đầy thả lãnh ca rộng bỏ lúc sơ sơ thá. Cứ chi lước đồng bốn hói nơi bỏ tật sát, đài nữ dụ trời đã ảnh sật nơi kram ca sớp ổng kết cả đời này bụng rồi lùi, cập cây mua nơi thế được bỏ rọt. Lúc anh vã sợ xế thá, xâm rạp rụp lúc, bật chiều mít ca bụi bà rõm chung phúc ảnh nạc cột bà tế Mà Lê Dị. Lúc tôi tui áp rồi chìa chôn Mà Lê Dị, cho rung chìa mùi lúc bỏ xâm áp chôn phúc rồi lùi. Lúc thá, chôn phúc rồi lùi, cứ chìa mê đặc nóm cho chất bồng pin ổng nại rốt, hay nôm ảnh bà tế thẻ cho khnông sản phẩm ảnh dụ tế thóa, bà bốt tổ là cá mình ách kết chìa đạo. Lớp này nên chỉ tìm mà trái, bỏ ra miễn sẵn khai bộ cổng ca nghe nên khi nhóm nợ bên ní, bàn một đó tiết bình chọc hỏi. Nên khi nhóm dù chẳng thì ní, xong thay em nọ còn dàng chỉ để chơi chung bộ lục này nếng, đã bán tạm đàn tù sản cam vị thi ní, tăng bị đám rồi đó tiết bình chọc. Xong ổ cún, xong cổ rụp liệt.